ជំរាបសួរបងប្អូនអរគ្នាហ្នឹងហើយថ្ងៃនេះយើងមកបងភ្លើងទាំងអស់គ្នាណាថ្ងៃនេះសូមធ្វើវីដេអូអំពីរបៀបអង្គភ្លើង Hello បងប្អូនខ្លះគាត់អត់តាន់បានចេះបងភ្លើងតាម app ធនាគារ ACLEDA អញ្ចឹងទៅអញ្ចឹងអឺថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអរគ្នាឲ្យចេះបងភ្លើងហ្នឹងហើយបងប្អូនអរគ្នាណាដើម្បីបងភ្លើងបានយើងទីមួយយើងត្រូវមាន app ធនាគារនេះបងប្អូនអរគ្នាណា ហើយ app ធនាគារហ្នឹងបើសិនជាបងប្អូនអរគ្នាចង់បង្កើតគឺបងប្អូនអរគ្នាទៅខាងក្រុមហ៊ុនខាងធនាគារហ្នឹងទីថាយើងចង់បង្កើតអឺ ACLEDA អញ្ចឹងបងប្អូនអរគ្នាត្រូវទៅខាងក្រុមហ៊ុន ACLEDA ធនាគារ ACLEDA ណាដើម្បីទៅឲ្យភ្នាក់ងាររបស់គាត់បង្កើតឲ្យទៅហើយយើងអាចបង់ភ្លើងបានដោយខ្លួនឯងហើយបងប្អូនអរគ្នាណាហ្នឹងហើយអញ្ចឹងសម្រាប់អឺ យើងបង់ភ្លើងគឺបើសិនជាយើងមានធនាគារ ACLEDA គឺវាស្រួលដោយសារយើងមិនបាច់ចាំទៅអង្គុយតម្រង់ទៅអង្គុយរងចាំដើម្បីឲ្យគេបង់ភ្លើងឲ្យណាបងប្អូនអរគ្នាអញ្ចឹងដើម្បីបង់បានយើងចូលមកកាន់កន្លែងនេះហ្នឹងហើយចូលមកកាន់កន្លែងហ្នឹងហើយបងប្អូនអរគ្នាត្រូវចូលទៅកាន់កន្លែងអឺនេះបងប្អូនអរគ្នាណាបងប្រាក់បងប្អូនអរគ្នាចូលមកកាន់កន្លែងហ្នឹងហើយមកហើយបងប្អូនអរគ្នាដាក់លេខកូដអញ្ចឹងកន្លែងហ្នឹងខ្ញុំសូមបាំងណាបងប្អូនអរគ្នាយកខ្ញុំដាក់លេខកូដពេលដែលដាក់លេខកូដហើយគឺវាលោតបែបនេះយើងចុចអានេះមកមួយមកពេលដែលដាក់លេខកូដហើយវាលោតផ្ទាំងអញ្ចេះគឺយើងចូលមកនេះបងប្អូនអរគ្នាអគ្គិសនីចុចលើអគ្គិសនីមកបងប្អូនអរគ្នាឃើញឃើញមានក្រុមហ៊ុនច្រើនណាស់ណាអញ្ចឹងអាស្រ័យទៅលើទីតាំងរបស់បងប្អូនទីថាអឺ តំបន់របស់បងប្អូនប្រើអគ្គិសនីកម្ពុជាអញ្ចឹងចុចលើក្រុមហ៊ុនអគ្គិសនីកម្ពុជាឬមួយក៏ក្រុមហ៊ុនចៃនេះមកបងប្អូនអរគ្នាគឺមានច្រើនណាស់ណាគឺមានប្រមាណក្រុមហ៊ុនហ្នឹងឯងបងប្អូនអរគ្នាដែលគេសហការជាមួយនឹងខាងធនាគារ ACLEDA ហ្នឹងឯងអញ្ចឹងសម្រាប់នៅតំបន់ខ្ញុំគឺខាងនេះបងប្អូនអរគ្នាគេដាក់ថាក្រុមហ៊ុនអគ្គិសនីឯកជនហ្នឹងហើយអញ្ចឹងចុចលើហ្នឹងមក ពេលដែលចុចលើហ្នឹងគឺគេឲ្យយើងជ្រើសគណនីអញ្ចឹងយើងយកអាគណនីណាដែលយើងមានលុយមកបងប្អូនអរគ្នាអញ្ចឹងខ្ញុំយកគណនីលុយរៀលរបស់ខ្ញុំមកហើយកន្លែងនេះលេខសម្គាល់លេខសម្គាល់ហ្នឹងលេខនៅក្រដាសភ្លើងរបស់យើងណាបងប្អូនអរគ្នានេះដូចដូចដូចរបស់ខ្ញុំអញ្ចឹងនេះក្រដាសភ្លើងនេះកន្លែងនេះកន្លែងហ្នឹងណាបងប្អូនអរគ្នាអញ្ចឹងយើងបំពេញលេខហ្នឹងមកបំពេញលេខហ្នឹងក្នុងអាកឡោនហ្នឹងណាក្នុងនេះអាកឡោននេះ អាកឡោនហ្នឹងអាកឡោនដែលខ្ញុំចង្អុលបងប្អូនអរគ្នានេះអាកន្លែងមានប្រអប់មានរូបបេះដូងណាបងប្អូនអរគ្នានេះកន្លែងណាអញ្ចឹងខ្ញុំសូមបំពេញលេខហ្នឹងមកចឹងអាលេខហ្នឹងខ្ញុំអត់លាក់ទេខ្ញុំឲ្យបងប្អូនអរគ្នាមើលទៅបើសិនជាបងប្អូនអរគ្នាមើលហើយកែឡូអាចនេះអញ្ចឹងជួយបងឲ្យមួយខែអញ្ចឹងទៅវាអត់អីដែរណែឥឡូវខ្ញុំចូលមកកាន់កន្លែងនេះហ្នឹងហើយនិយាយលេខទេបងប្អូនអរគ្នាណាហ្នឹងហើយពេលដែលយើងចុចបែបហ្នឹងហើយ ចុចលេខបែបហ្នឹងណាបងប្អូនអរគ្នាអញ្ចឹងយើងចុចលើកន្លែងទឹកប្រាក់ហ្នឹងមកគឺវាលោតលោត auto តែម្ដងគេថាបើយើងអស់ប្រហែលគឺវាលោតមិនហ្នឹងហ្នឹងបងប្អូនអរគ្នាអញ្ចឹងសម្រាប់របស់ខ្ញុំគឺក្រដាសរបស់ខ្ញុំខែនេះខ្ញុំអស់199,290បងប្អូនអរគ្នាណា290ក៏ប៉ុន្តែនេះគេដាក់ថា190,000អូសុំទោសបងប្អូនអរគ្នាខ្ញុំមើលច្រឡំនេះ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 ប្រាក់ដល់បងនេះ199,200ហ្នឹងហើយបងប្អូនអរគ្នានេះឃើញទេអញ្ចឹងកន្លែងនេះគឺគេចុះឲ្យ90ប្រហែលជាតុកខែក្រោយបងប្អូនអរគ្នាណា90ហ្នឹងហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគឺ199,200ពេលដែលយើងចុចបែបហ្នឹងហើយអាកន្លែងគោលបំណងមិនបាច់ក៏បានដែរយើងចុចយល់ព្រមមកចុចយល់ព្រមអត់តាន់ចប់ទេបងប្អូនអរគ្នានេះឃើញទេកន្លែងនេះគឺសំខាន់គឺកន្លែងចុងក្រោយយើងមើលឈ្មោះនេះឈ្មោះរបស់ខ្ញុំឈ្មោះនេះបងប្អូនអរគ្នាណាឈ្មោះក្រដាសភ្លើងណានេះឈ្មោះក្រដាសភ្លើងឈ្មោះសេងភឿនហើយយើងមកមើលកន្លែងនេះនេះឃើញកន្លែងនេះគេដាក់ថាសេងភឿនដែរអញ្ចឹងបានន័យថារបស់យើងហើយអញ្ចឹងយើងចុចកន្លែងនេះមកដើម្បីយល់ព្រមហើយតម្លៃសេវាគឺ500បងប្អូនអរគ្នាណាអញ្ចឹងបើសិនយើងមានលុយអត់គ្រប់អត់មានថ្លៃសេវាក៏អត់អាចបង់បានដែរបងប្អូនអរគ្នាតែថាយើងមានតែនេះ190,000 9200កុដហ្នឹងគឺអត់អាចបង់ភ្លើងបានទេតើតែមាន190,000 700បងប្អូនអរគ្នាมันអាចបង់ភ្លើងនឹងបានព្រោះថាថ្លៃសេវាគឺ500 មិនអត់អស់ថ្លៃសេវាណាបងប្អូនអរគ្នាយើងបង់តាម ACLEDA ដែរក៏ app ធនាគារហ្នឹងក៏អស់ថ្លៃសេវាដែរក៏ប៉ុន្តែយើងវាលឿនដូចថាយើងចង់បង់ថ្មម៉ានក៏បានដែរហ្នឹងណាបងប្អូនអរគ្នាអញ្ចឹងឥឡូវខ្ញុំចុចបង់តែម្ដងចុះនេះ OK ដើម្បីបញ្ជាក់ពេលដែលចុចទៅវានៅវិលអញ្ចឹងបន្តិចបន្តិចអឺនេះឲ្យបងប្អូនអរគ្នាគឺបង់បានដោយជោគជ័យឥឡូវយើងចាំមកសន្ទុះមកគេកំពុងដំណើរការ OK តាឡូអញ្ចឹងបានជោគជ័យហើយបងប្អូនអរគ្នាសម្រាប់សម្រាប់លេខរបស់យើងឈ្មោះហ្នឹងតែប៉ុណ្ណឹងជាងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់។